ទី1 round 1បាទគណៈធិបតីលោកស្រីនាងកញ្ញាសូមមកទស្សនាការប្រកួតបាគូទី4បាគូពិសេសអន្តរជាតិថ្ងៃនេះធុនឆៃលីអ្នកមកឲ្យទឹកផ្ទាល់ដៃគឺធុនមេងហងបាទឡើយនេះគេថាប្រវត្តិនៃការជួបគ្នាកីឡាករទាំងពីរនេះអារយ៉ាន់នេះគេអត់ឲ្យឈ្នះធុនឆៃលីទេតែអារយ៉ាន់អត់អស់ចិត្តទេតែឆ្ងល់ហេតុអីវាយអត់ឈ្នះធុនឆៃលីឥឡូវនេះសូមប្រសាកណ្ដាប់ដៃគ្នានៅលើសង្វៀន Extreme Camera គុណខ្មែរអូយកងចេញរៀបណាបងប្អូនណាបាទលឿនណាស់តាមមិនត្រួលហ្នឹងគឺផ្ងាទាំងឥឡូវហ្នឹងហើយអារយ៉ាន់ហារ៉ាអែលបាទមួយបោះ Extreme អូគាត់លឿនយ៉ាងនេះឆៃលីធុនឆៃលីអារយ៉ាន់ដើរចូលអារយ៉ាន់ដើរចូលចាក់ទុកមួយសិនរបស់ធុនឆៃលីអ្នកព្រៃវែងបាទប៉ះជាមួយអ្នកអេរ៉ង់បាទអេរ៉ង់អ្នកតត់មកជើងកាច់ឆ្វេងរបស់ធុនឆៃលីអារយ៉ាន់លើជើងឆ្វេងតងវិញបាទស្រាំមួយយោកដាប់ដៃរបស់អារយ៉ាន់លឿនមែនទែនតែឆៃលីទុកជាប់បាទឆៃលីអូយស្ដាប់មួយឆ្វេងមួយលើមកជើងទៀតដើរចូលបងប្អូនគូជួចចិត្តណា3គូយើងរត់ទាន់ឃើញទេណាខ្ញុំសង្ស័យថាគូនេះទេមើលទៅចាំមើលសិនបាត់3ទឹកអត់បើតាម3ទឹកទៅនេះហើយកដាប់ដៃមកជើងកន្លែងនេះសិនហើយគូទី5នេះគឺថាគ្រូតូចមុខតាន់ដើរចូលកន្លែងនេះអារយ៉ាន់ជាមទេផ្លាស់ទេដើរចូលវាយទៅលើធុំគឹករបស់ឆៃលីតាំងឃុំស្រាំមួយឆ្វេងមកទាត់មកជើងខាងស្រាំរបស់ធុនឆៃលីអត់ចូលមួយសាររបស់អារយ៉ាន់មកចម្រៀងខ្លួនក្រហមគោចផ្លែបាក់ប្រេងហើយនៃការទាត់របស់ឆៃលីបាទចូលកដាប់ដៃងាប់ដូចទៅទិនហងយ៉ាងបឹបតែមាន1មាន2មាន2មាន4អូយដាល់បតក់មួយរបស់អារយ៉ាន់រ៉ាហាអែលឆៃលីដាក់ចូលអញ្ញាគណៈប្រជាការប្រកួតគឺលោកសេនសុធាអាយយជើងទៅជើងមកសងទៅសងមកជើងស្ដាំមួយរបស់ឆៃលីអារយ៉ាន់ញាក់មួយអារយ៉ាន់ដាក់ចូលឆៃលីទុកជាប់ឆៃលីលេងមកជើងអារយ៉ាន់លុកក្តាប់ដៃបាន2ដៃឆៃលីលេងមកជើងបន្ថែមទៀតដើរចូលកន្លែងនេះសិនបានលេងក្តាប់ដៃទៅវិញទៅមកដូចគ្នាជាទាត់ទៅទាត់មកឆៃលីក្តាប់ដៃរបស់អារយ៉ាន់សងទៅសងមកកន្លែងនេះព្យាយាមដើរចូលបន្តទៀតដើរចូលចាក់ទល់ទៅមួយសិនចប់ទឹកទី1អាយយោទឹកទី2នៅទឹកចេញក្រៅ Extreme Camera គុណខ្មែរកងចេញម្រាមគូទី4ដោយជាគូអន្តរជាតិរវាងកម្ពុជាអ៊ីរ៉ង់ទឹកទី2 round 2ចាប់ផ្ដើមកាប់តឡាយស្រាំស្វាគមន៍ឆៃលីដូរកដាប់ដៃឆ្វេងស្រាំពីអារយ៉ាន់ដូរទៅវិញទៅមកកាប់តឡាយឆ្វេងស្រាំពីឆៃលីឆ្វេងស្រាំពីអារយ៉ាន់សមកវិញដូចគ្នាឆ្វេងស្រាំពីអារយ៉ាន់បាទសង្ស័យតែខ្លាចជាគូជក់ចិត្តណាមកគូនេះបាទហៅស្ដាប់ផុតឆ្វេងស្រាំពីអារយ៉ាន់កាប់តឡាយឆ្វេងសមកវិញពីឆៃលីឆ្វេងទៀតពីដៃទៅវិញកដាប់ដៃពីអារយ៉ាន់គាត់សាររបស់លោកគ្រូចិនរ៉ាអារយ៉ាន់ហាត់នៅក្បែរយើងទេអាយ៉ាបាច់ហើយបើថាចូលភ្នែកគូសេនទៀតឲ្យវាយទៀតអត់អីទេបាទរវល់ម្ចាស់ឆ្វេងស្រាំកាប់តឡាយឆ្វេងទៀតពីឆៃលីអ្នកតាចូលបដូរកដាប់ដៃពីអារយ៉ាន់អ្នកតាចូលពីឆៃលីលុកស្ដាប់បំផុតគាត់ស្ដាប់សងពីឆៃលីទៅលើអារយ៉ាន់1 2ពីអារយ៉ាន់គាត់ឆ្វេងសងមកវិញទៀតពីអារយ៉ាន់រហែទៅលើឆៃលីកាប់តឡាយស្ដាប់ផុតហើយយកបដូរកដាប់ដៃអ្នកឆ្វេងទល់លុកឆ្វេងពីអារយ៉ាន់ឆៃលីគាត់ស្ដាប់កាច់មកមួយទៀតកាច់បត់ស្ដាប់ផុតកាប់តឡាយស្ដាប់ពីអារយ៉ាន់វ៉ៃលោកកញ្ញាកណ្ដាលបដូរវាយលើទុកទៅអីមកវាយអ្នកកណ្ដាប់ដៃពេញពីអារយ៉ាន់មកវិញដូរទៅវិញឆៃលីកាប់តឡាយឆ្វេងស្ដាប់ពីធំទឹកពីអារយ៉ាន់ទៅលើឆៃលីកាប់តឡាយស្ដាប់មកមួយទៀតកាប់តឡាយស្ដាប់មួយទៀតឆ្វេងកាប់តឡាយស្ដាប់មួយទៀត
บดสนามเก่งบดช่วยกดเชือกกราวบมวยเก่งบดสนามหอมวยตั้งที่รับโนเบเดนปนโนตั้งที่ไรไก่บกโนไก่บกโนพิชัยลีไก่บกโนพิชัยลีไก่บกโนพิชัยลีไก่โตกระดับใจเกียร์นี้อะไรนี่เล่นโชว์ข้าวสนามเราพิชัยลียกกระเดินเกียร์ได้แบบโชว์อัตติบายายโอ้ยบอลอาริยันกับมาช่วยสนามช่วยสนามช่วยสนามที่อาริยันพิชัยลีไปช่วยกับตัวสนามไอ้โย่ฮู้โอ้บุยกับตัวช่วยต้องมาช่วยสนามไอ้เด้เดี๋ยวเรื่องสอนจานเดินอย่างดาวโจกับตัวสนามพายช่วยบอลเอาไว้เดินอย่างดาวโจก็ได้ลุกช่วยปีชัยลีช่วยสนามปีชัยลีบอลจะกองสนามลงกันอย่างดังยิงเจนปรามวินาทีจองกรอยปรามวินาทีจองกรอยเกวเลียก็การตะกี้อันตึกตีปีจบตึกตีปีบอลโปนยังกับปงเตะสนามก่อนเอาเป็นตุ้งตบเลืองตบมากูนี่นะ เอสตรี มาม ตามเพลง ไม่กองจังเรียมกุฏิบุญราชกุลตราเจรวิงกัมพูชีรังตักตีใบจิตตดัดโปรดไฟนอรอน ฝ่ายนรนายบวรสมกำลังจัดมวยบอมาเราซาแล้วมันตึกเตียเต้มาโอ้ยออกคนเหมือนเตียนอีโนมากระทาห้องเมียน่าแบบผู้รบกลากอมาเลยเด้โอ้ยได้โจกอะไรเนี่ยไก่นี่มวยมันธรรมดาเด้บัดมาเชิงกลางสนามระบบทนชัยลีมาไก่มวยทนชัยลีมาเชิงมั่งอะไรนี่มั่งไอ้โยโอ้ยไอ้ก็อย่างนี้ไอ้ก็อย่างนี้มาบอลมองบอลช่วยจัดบอลมาช่วยจัดโฮมวยมาทนชัยลีทนชัยลีไอ้ยาวกระดับไรสนามมวยช่วยมวยอาริยันโอ้อัดไอเด้อัดแล้วแปะกระตุ้งกาเปียสันอัดไอเด้อาริยันมันก็แผลท้ายชูกระสู้ไว้ขันลีอย่ายืมตาโจลประตองการประคุณที่ยังราเชียการประคุณลูกเต้นสันทีมาจีเยมุ้ยไก่มุ้ยตรวจแน่ตาโจมมาเชิงระบาดใจลีเอาจับกงมวยระบาดอาริยันจับเครียดเดี๋ยวไปจะเมาลูกกูยังราเส้นสันทีเยี่ยทนายน่าจะตั้งคมดาโจกระดับใดระบาดยันน่ะเมามา กราวกลางมัดไอเลยกราวกลางมาต่อเทียนดาโจกระดับใดซองกันเลยตัวเวทเมาจะคงตัวเวทเมามากูนี่ยังเบิกกับกรักแมนแทนมาสำหรับการประกวดบักกูนี่อันบองอุ่นเยอะกันนะสไลด์โหดไปเลือกตึกจัดกำลังจัดโจกระดับใดระบาดยันราฮาเอลโจกระดับใดอะไรนี่มึงเจ็ดนำซองเป็นข่าวซองมึงจะคงตัวเวทเมายังทนชัยลียังอาริยันราฮาเอลเปเลียสอนมวยตีเตียนสอนกระดาษหน้ามวยตีเตียนโจกอะไรนี่จับจะคงจะเติมจะเมาลูกคูเซนสันทีเยี่ยกลากรตั้งปีสันเยี่ยกลากรเราแต่จะคงเลยเนี่ยเราบอกทนชัยลีได้โจลอาริยันได้โจลลูกดับได้ตอนมาเจอกรัมตัวไว้กับเมากรัมมวยช่วยมวยมาเจออะไรนี่เจ็ดโอ้ยปาดอะไรมวยเซนปาดไอ้เด้ปาดได้เราบอกทนชัยลีมาได้ระบาดทุนชัยลีแง่เตยแง่เมาไอ้ยาเราสองเป๊ะมาพายวินาทีเดียวมาได้กันเนี่ยมวยเดียวอาลดาโจลจับเกลียเติมเกลียมาดูเราบานกราวกลางดาโจลไปมาต่อเดียวดาโจลกระดับใจเราบอกไอโยยไก่ปอดอะไรนี่มวยกันจะคงระบาดอาริยันเต้ามาซาเดียนจับปัดได้ว้าวบอมบอลช่วยเจริญบอมบอลกระหอมหรือเคี้ยวหรือกระหอมสมเลยโฮมวยยังไม่ได้บอลมากูนี่ประกวดอัพพิสมาร์ทเพียบอล
កីឡាប្រកួតចឹងគេហៅថាអាចខ្លាចជាគូដ៏ជក់ចិត្តប្រចាំសប្តាហ៍បានដែរឬអត់ឥឡូវឲ្យតំណែងគាត់បណ្ដោះសិនបងប្អូនផ្ដល់កម្លាំងចិត្តឲ្យអស់ពីមេឡូមួយអរគុណឥឡូវនេះសូមទស្សនាធ្វើនឹងរូបភាព slow motion បាទយើងទៅមើលការប្រកួតរូបភាពយឺតនៅក្នុងទឹកទី3បាទចំណុចឆ្ងាញ់កន្លែងណាខ្លះកន្លែងនេះបាទដោយជអរយ៉ាន់រ៉ាហាអែលបាទវៃឆ្វេងមួយស្ដាំមួយតែទៅធុនឆាលីខោម្ដាយខាងឆ្វេងមកវិញកែងបុកកណុតរបស់ធុនឆាលីលេងមកជើងកន្លែងនេះអារយ៉ាន់គេទប់ជាប់ហើយក៏លុកបាន3ដៃគាត់មកជើងខាងឆ្វេងលុកខាងស្ដាំរបស់អារយ៉ាន់បាទដោយចូលឆាលីទាត់មកជើងតែកណ្ដាប់ដៃខាងស្ដាំរបស់អារយ៉ាន់មកជើងទៀតគូនេះបងប្អូនយើងនៅលើបណ្ដាញសង្គមណាបាទគាត់ទុះទាយស្មើដូចជាច្រើនតែយើងចាំមើលលទ្ធផលសិនមានទៅមានមកដូចគ្នាទេលទ្ធផលយ៉ាងណានោះទីទៀតបងប្អូននឹងបានដឹងហើយថាក្រហមឬខៀវអារយ៉ាន់ខៀវឬក៏ក្រហមធុនឆៃលីយើងចាំអ៊ុតលទ្ធផលសិនឥឡូវនេះចង់ដឹងសម្លេងសម្រាប់បងប្អូនដែលទស្សនាផ្ទាល់យ៉ាងច្រើនក៏ពេញស្ទូឌីយោរបស់ហងមាក្រហមឬខៀវខៀវឬក្រហមក្រហមឬខៀវខៀវឬក្រហមរងចាំអត់មើលលទ្ធផលដែលសម្រេចដោយគណៈវិនិច្ឆ័យឥឡូវនេះឈ្នះឬចាញ់មិនទាន់សំខាន់គូនេះគឺធ្វើឲ្យបងប្អូនជក់ចិត្តដល់អារម្មណ៍បណ្ដោះអាសន្នគឺខ្លាចជាគូជក់ចិត្តហើយបងប្អូនពេញចិត្តទេអេត្រីមត្រូវការបែបនេះកីឡាករបរទេសក៏ដូចគ្នាគាត់ប្រកួតអស់ពីសមត្ថភាព we need a real fight ដូចគ្នាធុនឆៃលីក៏ប្រកួតអស់ពីសមត្ថភាពដែរគណៈធិបតីជាទីគោរពអស់លោកស្រីអ្នកនាងកញ្ញាជាទីមេត្រីមាន3ដែលត្រូវសួរបងប្អូនក៏ប៉ុន្តែกระดาษនៅក្នុងដៃខ្ញុំហើយខៀវឬក្រហមឬខៀវពីរសំណួរទី3ឬក៏ស្មើបើស្មើសុំសម្លេងមួយអូច្រើនណាស់បន្ទាប់ពីការប្រកួតយ៉ាងស្វិតស្វាញលទ្ធផលចៅក្រមសម្រាប់គូនេះស្មើគ្នា